អ៊ីតរៈសព្ទជាសព្ទសំដែងនៅផ្នែកប្រកបរួមគ្នារបស់វត្ថុឬបុគ្គលដែលត្រូវពោលដល់ដោយលោកសំដែងទុកថាអ៊ីតរៈសត្តោវុត្តបរិយោគៈវចណោអ៊ីតរៈសព្ទជាសព្ទសំដែងនៅការប្រកបរួមគ្នានៃវត្ថុដែលត្រូវពោលដល់សព្ទថាអ៊ីតរៈនេះដូចគ្នានឹងសព្ទថាអញ្ញប្រែថាក្រៅនេះដតីប៉ុន្តែប្រើពោលដល់វត្ថុឬបុគ្គលដែលប្រកបឬនៅជាពួករួមគ្នាហើយលើកវត្ថុនោះមកពោលចាញ់ចាក់ក្រុមដែលនៅរួមគ្នាដោយឧទាហរណ៍ថាអ៊ីតរេសេធលៈតេក៏បីជ្រាបថាជញ្ជនៈទាំងឡាយដតីឈ្មោះថាសេធលៈ5អញ្ញៈសັບប្រែថាដតីដែលជាសັບប្រើពោលដល់វត្ថុដែលមិនបានពោលដល់ក្នុងទីប្រកបរួមគ្នាដោយព្រះអាចារ្យសំដែងទុកថាអញ្ញៈសត្តោអធិកតាបរវេចណោអញ្ញសັບជាសັບសំដែងនៅអត្តតីចាទីដែលពូលទុកហើយដូចឧទាហរណ៍ថាអញ្ញេតយោវណ្ណាហៃណាវណ្ណៈទាំងឡាយ3តតីជាវណ្ណៈថោទៀមទៅទៀតនំបន្តិចណាទៅទៀត6អញ្ញតរៈនិងអញ្ញតមៈជាសັບសំដែងវត្ថុឬបុគ្គលដោយមានចំពោះដោយលោកពលទុកថាអញ្ញតរៈអញ្ញតមៈសត្តាអនិយមត្ថាអញ្ញតរៈនិងអញ្ញតមៈសັບទាំងឡាយជាសັບពលនៅអត្តមានចំពោះសັບថាអញ្ញតរៈនិងអញ្ញតមៈនេះនិយមប្រើសម្ដែងដល់វត្ថុឬបុគ្គលដែលមិនបានចង្អុលបង្ហាញយកចំឈ្មោះឬត្រកូលជាដើមព្រោះហេតុនោះទើបសັບទាំងពីរនេះត្រូវបាននិយមប្រែថាដតីទៀតណានីមួយក្នុងគម្ពីរអដ្ឋកថាចារសម្ដែងអធិប្បាយអត្ថរបស់បទថាអញ្ញតរាទេវតាទុយ៉ាងនេះថាអញ្ញតរាទេវតាតិនាមៈកោតវិសេនៈអបាកដាឯកាទេវតាតិអត្ថោបទថាអញ្ញតរាទេវតាមានអត្ថាទេវតាមួយដែលមានប្រកបដោយឈ្មោះនិងកោតណាបងនិមន្តប៉ុណ្ណឹងសិនកណានៅក្នុងនេះយើងចូលមកដល់អិតរៈសម្បកតមៈកតរៈឧបភៈឧបយៈនឹងព្រះអង្គក៏បំបែកប្រកបចែកបទមេលាតាមគំរូដែលលោកពលទុកឲ្យនៅក្នុងសព្វៈសម្បប៉ុន្តែចូលមកដល់អិតរៈសម្បនេះព្រះអង្គគ្រប់ព្រះអង្គក៏កបីជ្រាបនៃការប្រើប្រាស់អិតរៈសម្បនេះអិតរៈសັບនេះតបីជាលើកឡើងតាក់ទងជាមួយលក្ខណៈស្តៀងគ្នាជាមួយនឹងអញ្ញសັບក៏ដោយតាមពិតឋានៈរបស់សັບទាំងពីរហ្នឹងមានអត្តតាក់ទងជាមួយនឹងអត្តអបាទាន
ត្តបាទានគឺបានន័យថាញែកចេញនៅវត្ថុមួយចាក់វត្ថុមួយអត្តនឹងស្តៀងគ្នាជាមួយនឹងអបាទានអ្នកនិងអបាទាននេះអត្តរបស់សัพท์នឹងអញ្ចឹងពេលឃើញនៅក្នុងប្រយោគសង្វណ្ណនីទាំងឡាយកាលណាលោកនិយាយអំពីវត្ថុនេះដែលទៀបទៀតតងដោយអិតរៈសัพท์និងអញ្ញៈសัพท์លោកប្រកបសัพท์អបាទាននៅក្បែរនឹងណាប្រកបសัพท์អបាទាននៅក្បែរនឹងសំបីតសេស័កសัพท์អីហ្នឹងក៏ដូចគ្នាដើម្បីឲ្យដឹងថាញែកចេញអំពីវត្ថុណាចាក់វត្ថុណាមួយនៅក្នុងនេះអិតរៈសัพท์ទៅបីជាបានពន្យល់សំដែងថាជាសัพท์ដែលប្រើឬក៏សំដែងនៅផ្នែកប្រកបរួមគ្នារបស់វត្ថុណាមួយអញ្ចឹងគេសំដៅដល់ចំណែកណាដល់ចំណែកដែលនៅរួមគ្នាប៉ុន្តែវត្ថុដែលត្រូវគេពោលដល់ហ្នឹងគឺជាចំណែកមួយក្នុងចំណែករួមហ្នឹងណាឧទាហរណ៍ថាគោមកក្រោលប៉ុន្តែគេនិយាយដល់គោ3ដែលមានសម្បល់ខ្មៅគោមកក្រោលហ្នឹងវាមាន10ក្បាលអញ្ចឹងមកក្រុមហ្នឹងវាមាន10គោអញ្ចឹងទៅប៉ុន្តែគេយកគោ3ក្រៅហ្នឹងមានសម្បល់ខ្មៅអញ្ចឹងបានន័យថាគោ3ហ្នឹងជាចំណែកដែលញែកចេញមកអំពីគោ10ហ្នឹងណាហើយក៏យើងនិយមប្រែថាក្រៅនេះអញ្ចឹងទៅណាដតីក្រៅនេះណាហើយដល់ពេលមកអញ្ញាស័ព្ទហ្នឹងក៏យើងប្រែថាដតីប៉ុន្តែបើសង្កេតនៅក្នុងបាលីហ្នឹងគឺលក្ខណៈបហៈបហែលគ្នាទេប៉ុន្តែដោយសារតែយើងទម្លាប់ថាដតីក្រៅនេះឬក៏ក្រៅនេះដើម្បីឲ្យសัพท์ហ្នឹងវាមានភាពខុសគ្នានៅក្នុងការប្រែជាភាសាខ្មែរយើងបន្តិចបន្តិចអញ្ចឹងដល់ពេលអញ្ញៈហ្នឹងប្រែថាដតីណាយើងនិយមប្រែថាដតីប៉ុន្តែព្រះអង្គគ្រប់ព្រះអង្គក៏ត្រូវសង្កេតពាក្យដែលលោកប្រកបទុកគឺវតបដិយោគវចនោបានន័យថាសัพท์សំដែងនៅការប្រកបរួមគ្នានៃវត្ថុដែលត្រូវពោលដល់ដូចលោកគ្រូលើកឧទាហរណ៍គោមកក្រុមមិញ10ក្បាលអញ្ចឹងណាណាគឺវានៅរួមគ្នាអញ្ចឹងណាវានៅរួមគ្នាអញ្ចឹងអាហ្នឹងបានន័យថាប្រកបរួមគ្នាណាប្រកបរួមគ្នាប៉ុន្តែយើងពោលដល់ចំណែកគោ3អញ្ចឹងតើដូចលោកលើកឧទាហរណ៍ថាអិតរេសិទ្ធឡាតិបានន័យថាភ្ជិញជាអ្នកទាំងឡាយហ្នឹងវាមានចំនួន33ប៉ុន្តែដល់ដកយកក្រៅអំពី33ហ្នឹងដកយកប្រមាណយក10សំឡេងអញ្ចឹងមកមកឲ្យឈ្មោះថាសិទ្ធលៈអញ្ចឹងតើណាអសរដែលមានសំឡេងទន់សិទ្ធលៈនេះព្រះអង្គគ្រប់ព្រះអង្គនិយមប្រែថាសំឡេងធូណាធូប៉ុន្តែតាមពិតសំឡេងទន់សំឡេងទន់ហ្នឹងមកពីបាលីលោកឲ្យអត្តរបស់សិទ្ធលៈហ្នឹងមុទុវិជ័យខោសេនៈណាវត្តពីសិទ្ធលាអានេថាចញ្ញជាអ្នកទាំងឡាយណាដែលបុគ្គលកັບ3បន្លឺឡើងដោយវិជ័យភេទដល់តន់ផ្លន់នោះឯឈ្មោះថាសិទ្ធលៈណាមិនមែនប្រែថាធូឯណាបន្តែព្រះអង្គនិយមថាធូធូអញ្ចឹងក៏ធូរហូតណាហើយអញ្ញៈសัพท์វិញអញ្ញៈសัพท์វិញអត្តរបស់អញ្ញៈសัพท์ហ្នឹងគឺអធិកតាបរវចនោណាបានន័យថាជាសัพท์ដែលពោលនៅអត្តដតីចាអត្តដែលពោលຕົកហើយណាអញ្ចឹងបានជាព្រះអង្គគ្រប់ព្រះអង្គឃើញនិយមប្រែសัพท์ហ្នឹងថាដតីអញ្ញៈដតីហ្នឹងណា
បើយើងប្រែអស់តាមអត្ថនឹងទៅដូចធ្លាប់ប្រែលោតប្រយោគជាមួយលោកគ្រូអីលោកគ្រូប្រកបឲ្យច្រើនយ៉ាងអញ្ចឹងអាហ្នឹងគឺជាលក្ខណៈរបស់អញ្ញសัพท์ហ្នឹងដូចជានៅក្នុងមេសូតដែលយើងទន្ទិញអញ្ញេទីខេអញ្ចឹងណាណាអញ្ញេទីខេសេសាមយុញ្ញនេហ្នឹងគឺបានន័យថាពីដើមមកលោកពលរាសៈ3សំឡេងបន្ទាប់មកលោកពលសំឡេងដល់ទីក្រៅអំពីរាសៈ3ហ្នឹងអញ្ចឹងទៅបានលោកថាអធិកតាបរិវចនាបានន័យថាអត្តដីចាអត្តដែលពលទុកហើយណាអញ្ចឹងលោកពលវាខាងដើមតយោរាសាណាហើយដល់មកខាងក្រោយលោកពលអញ្ញេទីខាគឺអញ្ញសัพท์ហ្នឹងគឺបានន័យថាពលវាអត្តដីដែលពលទុកហើយគឺវានៅរាសៈ3សំឡេងដែលពលហើយខាងដើមហ្នឹងឲ្យឈ្មោះថាទីខាណាហ្នឹងឧទាហរណ៍ហ្នឹងបានន័យថាពីដើមមកលោកពលរាសៈបន្ទាប់ពីពលរាសៈមកលោកដាក់អញ្ញេអញ្ចឹងអញ្ញេហ្នឹងគឺដតីចាកអ្នកណាដតីចាករាសៈដែលបានពលហើយអញ្ចឹងទៅបានលោកប្រាប់ថាអញ្ញសัพท์ហ្នឹងប្រើសម្ដែងអត្ថាអធិកតាបរិវចនោហ្នឹងយល់បានទេបងប្អូនបងគីមយល់បងគីមគ្រូគីមយល់ហើយនៅបងគីមលោកថាតើបីមិនយល់ក៏ដោយតែលោកឧបត្ថម្ភប្រោនមកដាច់ទេណាលោកគ្រូបានឆាន់អស់ឆាន់បានហូបប្រោនបងគីមប្រហែល 4-5 ថ្ងៃហើយណាកណាហើយដូចនៅក្នុងឧទាហរណ៍ខាងក្រោមនេះអញ្ញេតយោវណ្ណាហៃណាបានន័យថាអញ្ញេហ្នឹងគឺពលឲ្យឃ្លាតចាកអំពីវណ្ណៈទាំងឡាយដែលពលឲ្យខាងដើមមានវណ្ណៈខត្តយៈវណ្ណៈព្រាមណៈហើយនឹងវណ្ណៈសូត្រៈអីចឹងទៅណាវាវណ្ណៈ3ខាងដើមពីប្រុសពីដើមវណ្ណៈវាមាន4នៅក្នុងស្រុកហិណ្ឌានោះណាអញ្ចឹងវាចាក់វណ្ណៈ3ដែលនៅខាងដើមហើយវណ្ណៈក្រោមពីហ្នឹងគឺថោកទាបទាំងអស់អញ្ចឹងតើបានជាអញ្ញសัพท์ហ្នឹងប្រើនៅក្នុងអត្ថបែបហ្នឹងអញ្ចឹងព្រះអង្គឃើញអានកវីកចាយណៈបទរូបសិទ្ធអីព្រះអង្គឃើញកន្លែងលោកអធិប្បាយអញ្ញេទីឃាអីហ្នឹងព្រះអង្គឃើញណាដតីហិចាចាអ្នកណាចារសៈសរៈដែលពលហើយខាងដើមអីចឹងនឹងលោកគ្រូលើកឧទាហរណ៍ដែលព្រះអង្គធ្លាប់ជួបឧទាហរណ៍ខាងក្រោមនេះព្រះអង្គធ្លាប់ជួបអញ្ចឹងមិនសូវបានឃើញទេណាហើយដល់ទៅពេលដតីចាហ្នឹងចាអ្នកណាលោកប្រកបអបាទានទុកក្បែរហ្នឹងតែហ្មងណាដើម្បីឲ្យព្រះអង្គហ្នឹងដឹងថាចាពាក្យដែលត្រូវពលហើយហើយនឹងចាអត្តដែលខ្លួនត្រូវកាន់យកណាចឹងព្រះអង្គនិមន្តមកខាងក្រោមទៀតណានៅក្នុងអេហូហើយតាន់បយលនោះផងណាអញ្ញតមៈអញ្ញតរៈនិងអញ្ញតមៈសัพท์សัพท์ហ្នឹងគឺជាសัพท์ដែលសម្រាប់ប្រើសម្ដែងដល់វត្ថុឬបុគ្គលដែលមិនចំពោះស្ដែងគ្នាជាមួយនឹងយៈដែរប្រយៈនេះគឺមានអត្ថមិនចំពោះដែរប៉ុន្តែយៈនោះគឺមិនចំពោះដោយសង្កលវត្ថុណាមួយប៉ុន្តែអញ្ញតមៈនិងអញ្ញតរៈនេះក៏ដូចគ្នា
គឺពោលទូទៅគឺអត់សង្កលចំពោះវត្ថុណាឬក៏បុគ្គលណាទេមិនចង្អុលបង្ហាញឲ្យចំកោតឬក៏ត្រកូលទេណាដូចនៅក្នុងបាលីព្រះវិន័យអញ្ចឹងបងចាំបន្តិចយូរដល់បាទយូរណាស់ហើយអរគុណច្រើនបាទយកថ្លៃតង3ដោយនៅក្នុងវងផាន់ដាក់អនុផងអសនោះអត់តបល់ឡើយនោះអញ្ញតរៈអញ្ញតមៈនៅអាកលៃសັບថានោះណឹងណាលោកគ្រូកាលណាតទៅទៀតអញ្ចឹងគេប្រអងឃើញអត្តរបស់អញ្ញតអញ្ញតរៈអញ្ញតមៈហ្នឹងគឺអនិយមត្ថាដូចយៈដែរណាណាដូចយៈសັບអញ្ចឹងយៈសັບហ្នឹងគឺជាអនិយមត្ថាដែរណាអនិយមត្ថាហ្នឹងគឺអត់មិនកំណត់ចំពោះពោលដល់បុគ្គលណាគឺពោលទូទៅមិនចំកោតមិនចំត្រកូលណាមួយទេដែលនៅក្នុងបាលីព្រះវិន័យថាយោបណៈភិក្ខុភិក្ខុណាំសិក្ខាសាជីវៈសមាបន្នោអញ្ចឹងគឺសំដៅដល់បុគ្គលទូទៅភិក្ខុដែលអ្នកបួសក្នុងព្រះសាសនាហ្នឹងហើយសັບនេះក៏ដូចគ្នាប៉ុន្តែដែលមិនកំណត់ចំពោះដោយកោតហ្នឹងវាមានលក្ខណៈអញ្ចឹងនៅក្នុងអនិច្ចអញ្ញតរៈអញ្ញតមៈហ្នឹងវាខុសគ្នាអំពីយៈត្រង់កន្លែងនេះត្រង់កន្លែងថាយៈហ្នឹងគឺអនិច្ចមៈដែរប៉ុន្តែវាពោលទូទៅណាពោលទូទៅអត់ចំពោះកោតចំពោះត្រកូលយ៉ាងណាទេប៉ុន្តែអញ្ញតមៈហ្នឹងអញ្ញតរៈនេះគឺវាមិនចំពោះដូចគ្នាមិនចំពោះត្រកូលមិនចំពោះកោតមិនចង្អុលបង្ហាញដល់វត្ថុណាមួយដូចគ្នាក៏ប៉ុន្តែវាទាញយកចំណែកមួយណាទាញយកចំណែកមួយក្នុងចំណោមវត្ថុដែលត្រូវពោលដល់ហ្នឹងឧទាហរណ៍ថាអញ្ញតរាទេវតាអញ្ចឹងគឺពោលដល់ក្រុមទេវតាហ្នឹងឯងប៉ុន្តែដកយកទេវតាមួយដែលជាតំណាងរបស់ទេវតាទាំងពួងហ្នឹងថាមានកោតមានប្រកបហ្នឹងឯងអញ្ចឹងព្រះអង្គមើលលោកអធិប្បាយថាអញ្ញតរាទេវតាតិកោនាមៈកោតវសេនអបាកដាឯកាទេវតាតិអដ្ឋោណាបានន័យថាបទថាអញ្ញតរាទេវតាហ្នឹងមានអដ្ឋាទេវតាមួយដែលមិនប្រកាសដោយឈ្មោះនិងត្រកូលណាអញ្ចឹងគឺបានន័យថាមិនចង្អុលបង្ហាញតាកតួងដោយចំពោះត្រកូលហើយនឹងកោតអញ្ចឹងព្រះអង្គគ្រប់ព្រះអង្គថ្ងៃក្រោយទៅត្រូវយល់អត់ដែរតែឃើញប្រើអញ្ញតរៈអញ្ញតមៈសັບជាអនិច្ចមត្ថៈដូចគ្នាក៏ប៉ុន្តែគឺមិនបានចង្អុលបង្ហាញដោយកោតនិងត្រកូលដោយឈ្មោះជាដើមប៉ុន្តែបើប្រើយៈអនិច្ចមត្ថៈដូចគ្នាប៉ុន្តែវាពោលទូទៅត្មងមិនចាំបាច់តាកតួងដល់លក្ខណៈស្អីផ្សេងណាទេត្រាអញ្ចឹងព្រះអង្គនិមន្តប៉ុណ្ណឹងចុះថ្ងៃហ្នឹងប៉ុណ្ណាព្រះអង្គនិមន្តប៉ុណ្ណឹងចុះទុក
ទៅថ្ងៃស្អែកទៀតបន្តទៀតទុក្ខបតាចនិទុក្ខភយបតាចនិភយសោកបតាចនិសោកាហន្តុសពេបិបានេណោសាធុសាធុសាធុណាក្រាប